អ្នកម្ដាយគ្រប់រូបតែងតែប្រាថ្នាផ្ដល់ឲ្យបុត្ររបស់ខ្លួននៅអ្វីគ្រប់យ៉ាងដ៏ល្អបំផុតរយៈពេល6ខែដំបូងក្នុងជីវិតទឹកដោះម្ដាយគឺជាអាហារតែមួយមុខគត់ដែលទារកត្រូវការព្រោះវាផ្ដល់នូវសារធាតុបំប៉នគ្រប់យ៉ាងដើម្បីឲ្យទារកមានការលូតលាស់ល្អមានប្រាជ្ញាវាងវៃនិងមានភាពស៊ាំការពារនឹងជំងឺផ្សេងផ្សេងប្រសិនបើកូនអ្នករីកគឺបំបៅដោះកូនឲ្យបានញឹកញាប់ជាងមុនបំបៅដោះកូនតែមួយមុខគត់រយៈពេល6ខែដើម្បីឲ្យគេមានការលូតលាស់ល្អមាំមួននិងវាងវៃបើកូនអាចដោះអាចមានគត់សុខភាពល្អណាស់កាត់បបលឹងវា